ก็ใหญ่ជាប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាឥឡូវនេះយើងវិលមកកាន់វេទិកាជជែកភាសាអំពីបញ្ហាសុខភាពនិងព័ត៌មានផ្សេងៗរបស់មន្ទីរពេទ្យកុមារអង្គការសាជាថ្មីចា៎ខ្ញុំបកណ្ណានាងខ្ញុំសូមខន្តីភ័យតោចំពោះកំហុសបច្ចេកទេសបាញ់មិញនេះគឺមានបញ្ហាបន្តិចបន្តួចយើងក៏បានដោះស្រាយវាហើយឥឡូវនេះសូមមកបន្តពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងគឺការប្រាប់ប្រាស់ឆ្នាំផ្សះដដែលអំបញ្ញមិញនេះលោកបច្ចៈបណ្ឌិតក៏កំពុងតែរៀបរាប់អំពីផលលំបាកឬក៏ផលបញ្ហាដែលធ្វើឲ្យមានដែលធ្វើឲ្យកើតឡើងចំពោះបញ្ហាសុខភាពរបស់យើងអ្វីដែលខ្ញុំបានចង់ចាំអំបញ្ញមិញនេះលោកបច្ចៈបណ្ឌិតគឺបានរៀបរាប់យ៉ាងច្រើនអំពីករណីនៃការប្រព្រឹត្តឆ្នាំផ្សះដែលមិនត្រឹមត្រូវអញ្ចឹងដើម្បីកុំឲ្យប្រិយមិត្តអំបញ្ញមិញយើងអត់ច្បាស់ថាប្រិយមិត្តទស្សនាបានទទួលពីចំណុចនេះទេអញ្ចឹងសូមឲ្យលោកបច្ចៈបណ្ឌិតជួយជម្រាបសារឡើងវិញបន្ថែមចា៎ពីការប្រាប់ប្រាស់ខុសចា៎អញ្ចឹងសូមអាចថាឆ្លើយសំណួរម្ដងទៀតតើតម្រងបែបណាខ្លះដែលយើងចាត់ទុកថាជាការប្រាប់ប្រាស់ក្នុងសាសមិនត្រឹមត្រូវហើយផលវិបាកហ្នឹងមានអីខ្លះបាទអញ្ចឹងប្រភេទដែលយើងជួបច្រើនជាងគេដែលថាជាការប្រាប់ប្រាស់ក្នុងសាសមិនត្រឹមត្រូវនេះគឺអ្នកជំងឺនេះគាត់ប្រាប់ប្រាស់ក្នុងសាសដោយខ្លួនឯងដែលមានបានពីគ្រោះជាមួយនឹងពីពេទ្យអ្នកខ្លះគាត់ទិញថ្នាំទុកនៅផ្ទះតែម្ដងហើយនៅពេលដែលគាត់មានអាការៈខ្លាំងខ្លួនគាត់សង្ស័យថាមានការបង្ករោគហ្នឹងគឺគាត់ចាប់ដើមប្រើប្រាស់តែម្ដងមួយទៀតគឺការដែលថ្នាំសាសហ្នឹងគឺមាននៅលើទីផ្សារច្រើនជាពិសេសនៅតាមផាមស៊ីដែលគាត់លក់នៅពេលដែលអ្នកជំងឺមួយចំនួនគាត់មានអាការៈខ្លាំងខ្លួនគាត់ក្អកគាត់អាចឈឺកគឺក៏អត់ចូលខ្លួនគាត់ទៅ pharmacy ទិញថ្នាំអញ្ចឹងpharmacy មួយចំនួនគាត់បានលក់ថ្នាំទៅឲ្យអ្នកជំងឺហ្នឹងតែនៅក្នុងនោះគឺមានសាមសាចា៎មែនតើទៅការធ្វើបែបនេះគឺវាខុសច្បាប់នឹងប្រទេសកម្ពុជាយើងដែលមិនអនុញ្ញាតឲ្យអ្នកលក់ថ្នាំអ្នក pharmacy ហ្នឹងគាត់លក់ថ្នាំឲ្យអ្នកជំងឺហ្នឹងដោយពុំមានវេជ្ជបញ្ជាទេគឺត្រូវតែមកជួបគ្រូពេទ្យមុនហ្នឹងបានវេជ្ជបញ្ជាដើម្បីទៅទិញថ្នាំសាសបាទមួយទៀតហ្នឹងគឺការប្រើប្រាស់លើសកម្រិតគ្រូពេទ្យខ្លួនឯងផ្ទាល់ដែលមួយចំនួនហ្នឹងគាត់បារម្ភខ្លាំងនៅពេលដែលអ្នកជំងឺចូលមកគាត់បារម្ភខ្លាំងគាត់ធ្វើរូបវិនិច្ឆ័យដំបូងវាមានការពិបាកអញ្ចឹងជួនកាលគាត់ប្រើប្រាស់ថ្នាំផ្សះតែម្ដងគាត់គាត់ថាប្រសាអ្នកជំងឺមានអាការៈខ្លាំងខ្លួនគាត់បារម្ភឪពុកម្ដាយបារម្ភចឹងគាត់ចាប់បានប្រាប់ថាខ្ញុំសាសតែម្ដងមួយចំនួនទៀតគ្រូពេទ្យគាត់នៅតាមវិញ្ញាបនបត្រជនគាត់អ្នកខ្លះទេមិនទាំងអស់ទេគាត់យល់ថាបើសិនជាគាត់អត់បានខ្ញុំសាសទេចាអ្នកជំងឺអត់ពេញចិត្តចឹងអ្នកជំងឺហ្នឹងគាត់ទៅរកគ្រូពេទ្យមួយទៀតចាហើយគ្រូពេទ្យមួយទៀតហ្នឹងនឹងឲ្យខ្ញុំសាសចឹងជួនកាលគាត់បារម្ភខ្លាចបាត់បង់អតិថិជនរបស់គាត់ចា៎ការធ្វើបែបនេះក៏មិនត្រឹមត្រូវដែរចា៎ហើយមួយទៀតកសិករមួយចំនួនគាត់ចិញ្ចឹមសត្វគាត់ប្រើប្រាស់ថ្នាំសាសក្នុងការចិញ្ចឹមសត្វដូចជាចិញ្ចឹមត្រីចិញ្ចឹមមាន់ឬក៏ជ្រូកតែគាត់យល់ថាការប្រើថ្នាំសាសហ្នឹងគឺការពារកុំឲ្យវាងាប់ច្រើនចា៎ធ្វើឲ្យវាលូតលាស់បានលឿនឆាប់បានផលលុបចំណេញច្រើនអញ្ចឹងការប្រើប្រាស់បែបនេះក៏ជំរុញឲ្យការប្រើប្រាស់ថ្នាំសាសហ្នឹងវាខុសហើយមានផលវិបាកទៅថ្ងៃក្រោយហើយផលវិបាកដែលយើងព្រមព្រៀងដែលយើងដឹងហ្នឹងយើងមានពីរធំធំបាទ
ផលវិបាកទី1ហ្នឹងគឺឆ្នាំខ្លួនឯងហ្នឹងគឺមានផលវិបាកខ្លួនឯងអញ្ចឹងយើងឃើញហើយថានៅគ្រប់logo របស់វិស័យសុខាភិបាលហ្នឹងគឺមានសញ្ញាលេខបូកហើយនឹងមានរូបពស់អញ្ចឹងបញ្ជាក់ថាឆ្នាំហ្នឹងគឺវាសម្រាប់ជាបាផងហើយបើយើងប្រើខុសគោលដៅគឺវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកជំងឺរបស់អ្នកប្រើប្រាស់ហើយមួយទៀតដែលយើងកំពុងតែបារម្ភហើយជាបញ្ហារបស់ទាំងអស់គ្នាមិនមែនជាបញ្ហារបស់គ្រូពេទ្យឬក៏អ្នកជំងឺទេគឺទាំងអស់គ្នាហើយក៏មិនមែនជាបញ្ហារបស់ប្រតិកម្មជាតែមួយដែរជាបញ្ហារបស់ពិភពលោកចា៎ចា៎ហើយពិភពលោកកំពុងតែព្រួយបារម្ភនឹងគឺការកើនឡើងលឿននៃភាពស្វាមរបស់មេរោគទៅនឹងឆ្នាំសាសដែលយើងមានប្រើប្រាស់រាល់ថ្ងៃនេះបាទការកើនឡើងរឿននៃមេរោគស្វាមបាទដោយសារតែឆ្នាំសាសបាទមានន័យថាកាលណាប្រើប្រាស់ឆ្នាំសាសច្រើនញយញយដងទៅមេរោគហ្នឹងគឺវាស្គាល់តែខ្មែរយើងតែនិយាយពាក្យថាស្គាល់ឆ្នាំណាលោកវិជ្ជាមិនដឹងត្រូវទេដល់ពេលលើក្រោយទៀតមានជំងឺនឹងបែបហ្នឹងរោគសញ្ញាតែមួយជំងឺតែមួយប៉ុន្តែការប្រើប្រាស់ឆ្នាំតែមួយมันមានប្រសិទ្ធភាពដោយការលើកដំបូងទេចា៎នឹងគឺជាផលលំបាកមែនតើតាមពិតខ្ញុំជឿជាក់ថាបងប្អូនប្រិយមិត្តមួយចំនួននៅតាមបណ្ដាជនបទផ្សេងផ្សេងហ្នឹងគឺស្គាល់ពាក្យថាស្វាមឆ្នាំនឹងហើយប៉ុន្តែនៅមិនទាន់យល់អត្ថន័យហើយមិនដឹងថាមូលហេតុហ្នឹងកើតឡើងយ៉ាងណាអញ្ចឹងលោកវិជិត្របណ្ឌិតបានរៀបរាប់អំបញ្ញមិញទៅហើយថាការស្វាមឆ្នាំហ្នឹងវាកើតឡើងនៅពេលដែលយើងមានបញ្ហាហើយយើងអត់ព្រមធ្វើការសិក្សាអត់អនុញ្ញាតឲ្យពេទ្យធ្វើរោគវិនិច្ឆ័យបានត្រឹមត្រូវហើយយើងក៏ចាប់បានបដាមប្រាប់ប្រាស់នៅឆ្នាំផ្សេងផ្សេងដល់មិនមានវិជិត្របញ្ជាត្រឹមត្រូវនេះគឺជាក្រុមហន្តរាយ៉ាងខ្លាំងសម្រាប់សុខភាពរបស់យើងចា៎អឺលោកវិជិត្របណ្ឌិតខ្ញុំមានការចាប់អារម្មណ៍មួយទៅលើអ្វីដែលលោកចាប់បានលើកឡើងពីការប្រាប់ប្រាស់ឆ្នាំផ្សាយចំពោះអ្នកដែលគាត់ចិញ្ចឹមសត្វហើយលោកចាប់ដិតអាចរៀបរាប់បន្តិចបានទេខ្ញុំគិតថាបងប្អូនជាកសិកររបស់យើងចាប់អារម្មណ៍មកកន្លែងហ្នឹងគេប្រាប់ប្រាស់ឆ្នាំផ្សាយជាមួយសត្វបែបម៉េចហើយឬលោកចាប់ដិតមានប្រសាសន៍ថាវាអាចធ្វើឲ្យសត្វហ្នឹងលូតលាស់អញ្ចឹងណាតើវាមានផលលំបាកអីដែរសម្រាប់អ្នកដែលយកសត្វហ្នឹងមកញ៉ាំទៅពេលដែលគាត់ប្រាប់ប្រាស់បែបហ្នឹងចា៎បាទអញ្ចឹងចង់បញ្ជាក់តិចថាពួកបាក់តេរីដែលកោមេរោគហ្នឹងគឺវាមាននៅគ្រប់កន្លែងមាននៅខ្លួនយើងនៅលើសត្វក៏មានដែរនៅក្នុងបរិយាកាសនៅលើដីនៅលើទឹកសុទ្ធតែមានទាំងអស់អញ្ចឹងនៅក្នុងសត្វហ្នឹងក៏ដូចគ្នាដែរអញ្ចឹងនៅពេលដែលសត្វហ្នឹងវាអត់មានជំងឺទេហើយការប្រាប់ប្រាស់ដែលតាមដែលខ្ញុំដឹងហ្នឹងគឺគាត់ដាក់ថ្នាំសះចូលទៅក្នុងចំណីសត្វឲ្យសត្វនៅពេលដែលជីហ្នឹងវាដោយទៅថ្នាំសះទៅថ្នាំសះទៅជាមួយហើយគាត់យល់ថាការប្រាប់ប្រាស់បែបនោះគឺការពារកុំឲ្យសត្វនឹងវាឈឺចា៎អញ្ចឹងតែវាអត់ឈឺវាអាចរលាស់លឿនហើយបើចេញគាត់ចាំដើម្បីលុកគឺបានបោះផលច្រើនបាទអញ្ចឹងត្រឡប់មកវិញថាផលប៉ះពាល់របៀបមិនគឺដោយសារនៅសត្វនឹងក៏មានមេរោគដែរអញ្ចឹងនៅពេលដែលមានរោគនឹងវាស្គាល់ឆ្នាំនៅក្នុងសត្វអញ្ចឹងមេរោគវាឆ្លាតណាស់មេរោគជាសរីរាង្គមួយដែលរស់ដូចមនុស្សយើងដែរអញ្ចឹងនៅពេលដែលវាប៉ះពាល់ទៅនឹងអ្វីដែលចង់សម្រាប់វាមិនតែសម្រាប់វាអត់បានចឹងវាស្គាល់អញ្ចឹងវាវិវត្តខ្លួនវាហ្នឹងទៅជាមេរោគដែលអាចមានសមត្ថភាពទប់ទល់ទៅនឹងឆ្នាំហ្នឹងទៅថ្ងៃក្រោយអញ្ចឹងវាថាសត្វមេរោគដែលនៅក្នុងខ្លួនសត្វហ្នឹងគឺវាចាបណ្ដោះភាពស្មទៅនឹងឆ្នាំសះនឹងនៅតាំងពីក្នុងសត្វអញ្ចឹងនៅពេលដែលយើងយកមកបរិភោគមានឯកាឡើងចាអញ្ចឹងអាមេរោគនឹងឆ្លងពីសត្វមកមនុស្សចាបាទនៅពេលដែលឆ្លងពីសត្វមកមនុស្សគឺវានៅលើខ្លួនយើងចាអញ្ចឹងនៅពេលដែលមេរោគនោះវាកោនចាស់ច្រើនវាមកកោឲ្យមានជំងឺអញ្ចឹងនៅពេលនោះហើយដែលផលប៉ះពាល់ដល់សុខភាពរបស់យើងគឺវាមានផលបាក់ធ្ងន់ធ្ងរបាទ
បាទគួរចាប់អារម្មណ៍ប្រិមត្តអ្នកទស្សនាទាំងអស់គ្នានេះគឺជាការផលលំបាកតែមួយដូចជានៅលើមនុស្សយើងដែរនៅពេលណាដែលមេរោគមានភាពស៊ាំជាមួយនឹងថ្នាំយើងបាក់តេរីនឹងវានៅតែបន្តកើតឡើងនៅក្នុងខ្លួនអញ្ចឹងវាធ្វើឲ្យមានផលប៉ះពាល់គឺនៅពេលដែលយើងបរិភោគសាច់របស់សត្វនឹងទៅមេរោគនឹងគឺវាឆ្លងមកជើងចា៎បាទសំណួរមួយទៀតចង់សួរតើលោកវិជ្ជបណ្ឌិតដែរពាក់ព័ន្ធទៅនឹងអ្នកជំងឺដែលមានការបង្ករោគដោយមេរោគស៊ាំថ្នាំផ្សះលោកវិជ្ជបណ្ឌិតខុសគ្នាដូចម្ដេចខ្លះទៅនឹងអ្នកជំងឺដែលបង្កដោយមេរោគដែលស៊ាំនឹងថ្នាំផ្សះចា៎បាទដែលមិនស៊ាំចា៎មិនស៊ាំចាសំទោសមួយគឺស៊ាំនឹងថ្នាំផ្សះហើយមួយទៀតគឺមិនស៊ាំទេអញ្ចឹងអ្នកជំងឺទាំងពីរនេះវាមានផលលំបាកឬក៏មានការលំបាកបែបណានៅក្នុងការធ្វើការព្យាបាលចា៎បាទអញ្ចឹងមែនតើផលលំបាកគឺធ្ងន់ធ្ងរមែនតើមេរោគតែមួយមេរោគប្រភេទដូចគ្នាមួយវាមានផលភាពស៊ាំទៅនឹងថ្នាំផ្សះចា៎មួយទៀតវាអត់ទាន់មានភាពស៊ាំទៅនឹងថ្នាំផ្សះទេអញ្ចឹងតាមការសិក្សាច្រើនហើយទីពេកម៉ាន់កូក៏មានការសិក្សាច្រើនដែរទាក់ទងទៅនឹងបញ្ហាហ្នឹងជាងយល់ឃើញថាអ្នកជំងឺដែលគាត់បង្ករោគដោយថ្នាំដោយមេរោគស្វមទៅនឹងថ្នាំសះគឺគាត់ប្រឈមមុខទៅនឹងអត្រាមរណភាពខ្ពស់គឺការរកឃើញនឹងទីពេកម៉ាន់កូគឺខ្ពស់រហូតដល់73%ដងនៃអ្នកជំងឺដែលមានការបង្ករោគដោយមេរោគស្រៀងគ្នាឬដូចគ្នាដែរប៉ុន្តែมันមានភាពស្វមទៅនឹងថ្នាំជាងថាគាត់ប្រឈមមុខទៅនឹងអត្រាមរណខ្ពស់ហើយបើសិនជាគាត់រស់ការព្យាបាលនឹងត្រូវការរយៈពេលយូរគាត់ត្រូវការសម្រាប់នៃការមន្ទីរពេទ្យនៅមន្ទីរពេទ្យយូរគាត់ប្រឈមមុខទៅនឹងសភាពជំងឺធ្ងន់ធ្ងរជាងជំងឺដែលបង្កដោយមានរោគមិនស្មឆ្នាំមានថាគាត់ត្រូវសម្រាប់នៅកន្លែងសង្គ្រោះធ្ងន់ជំងឺកម្រិតធ្ងន់ហើយការព្យាបាលទៀតហ្នឹងគឺថ្លៃមែនតើអញ្ចឹងគាត់ទីហោតូចមួយថាបើឆ្នាំប្រភេទ A នេះតម្លៃនៅលើទីផ្សារធម្មតាអាចថា1.10តែ $1ទេប៉ុន្តែបើសិនជាគាត់ឆ្លងមេរោគដែលមានភាពស្មនឹងឆ្នាំដែលប្រើសម្រាប់ព្យាបាលដែលមេរោគដែលស្មនោះគឺមានរហូតដល់អាចរហូតដល់$100ឬក៏$200ឆ្នាំខុសនេះច្រើនហើយមេរោគមួយចំនួនទៀតនោះគឺវាភាពស្មរបស់វានឹងខ្លាំងខ្លាមែនតើរហូតដល់ថ្នាក់ពេលខ្លះយើងអត់មានឆ្នាំព្យាបាលអញ្ចឹងអ្នកជំងឺហ្នឹងគឺប្រឈមមុខទៅនឹងអត្រាមរណភាពខ្ពស់ចា៎បាទហើយមែនទៅកាលពីឆ្នាំ2016ហ្នឹងមានក្រុមអ្នកវិទ្យាសាស្ត្រគេធ្វើការទស្សន៍ទាយថាមានមនុស្សទូទាំងភពលោកហ្នឹងប្រហែលជា1លាននាក់ចិត្ត1លាននាក់ស្លាប់ដោយសារការបង្ករោគដោយមេរោគស្មនឹងឆ្នាំមានថាគេរកឃើញថាគាត់ហ្នឹងមានការបង្ករោគហើយរកឃើញមានរោគហើយប៉ុន្តែអត់មានការព្យាបាលដោយសារតែមានរោគទាំងអស់នោះស្មឆ្នាំហើយក៏គេក៏បានធ្វើការប៉ាន់ប្រមាណទៀតថាបើសិនជាការប្រើប្រាស់ឆ្នាំសាសសពថ្ងៃមិនមានការអាកាសបរិយានិកានៃអ្នកប្រើប្រាស់នោះមិនមានការប្រែប្រួលទេចឹងគេទូទាយថានៅក្នុងឆ្នាំ2050នៅក្នុងមួយឆ្នាំហ្នឹងនឹងមានមនុស្សស្លាប់រហូតដល់10លាននាក់ក្នុងមួយឆ្នាំអញ្ចឹង10លាននាក់ស្លាប់ដោយសារតែការបង្ករោគដោយមេរោគស្មនឹងឆ្នាំហើយបើយើងព្រៀបធៀបនឹងប្រជាជនកម្ពុជាយើងមានតែប្រមាណជា16លានអ្នកទេអញ្ចឹងមួយឆ្នាំ10លានអ្នកជាងតែ2ឆ្នាំវាអស់នេះក៏ជាឧទាហរណ៍ទេបាទអញ្ចឹងមែនតើរឿងនេះគឺជារឿងដែលគ្រប់គ្នាកំពុងតែបារម្ភមែនតើយើងទេនៅទូទាំងពិភពលោកហ
ហើយអង្គការសុខភាពពិភពលោកហ្នឹងក៏បានបញ្ចេញរបាយការណ៍ក៏បានបញ្ចេញជាប្រាប់ឲ្យយើងដឹងថាយើងរងអាញ់ហ្នឹងកំពុងតែវិវត្តទៅក្នុងដំណាក់កាលមួយដែលអត់មានឆ្នាំសាសប្រើប្រាស់បាទបើសិនជាអត់មានឆ្នាំសាសប្រើប្រាស់ទេគឺដូចក្នុងសម័យកាលដែលមិនទាន់រកឃើញចឹងដែរចឹងសូមបីតែជំងឺស្រាលតូចតាចក៏អាចសម្លាប់អ្នកជំងឺបានដែរបាទបាទជាស្ដាប់មើលទៅគួរឲ្យមានការព្រួយបារម្ភណាស់ប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នាមួយឆ្នាំរហូតដល់10លានអ្នកពិតជាក្នុងចំនួនដ៏ច្រើននេះក៏ដោយសារតែបញ្ហាដែលអាចប្រឈមគឺការខ្វះនៅថ្នាំផ្សះប្រើចា៎ហើយក៏ជាបញ្ហាដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះនៅពេលដែលប្រើប្រាស់ថ្នាំផ្សះច្រើនលើកំណត់ហើយមានបញ្ហានេះក៏ជាចំណុចមួយដែលយើងគួរយកចិត្តទុកដាក់ហើយជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលជាឪពុកម្ដាយនៅផ្ទះហ្នឹងទាំងខ្លួនឯងទាំងកូនហ្នឹងគឺពឹងពាក់ទៅលើចំណេះដឹងដែលយើងគួរតែប្រាប់ប្រែបានត្រឹមត្រូវនៅក្នុងការរស់នៅប្រចាំថ្ងៃទៅពេលដែលយើងមានបញ្ហាសុខភាពហ្នឹងឯងចំនួនមួយទៀតលោកចាប់ដឹងនឹងខ្ញុំចង់សួរពីផលវិបាកនៃការរីករាលដាលមេរោគស៊ាំនៅពេលដែលវាស៊ាំជាមួយនឹងថ្នាំហ្នឹងទៅមេរោគហ្នឹងវាផ្ដល់ផលលំបាកយ៉ាងណាខ្លះចា៎អញ្ចឹងផលវិបាកដែលអង្គឡានដោយមេរោគស៊ំឆ្នាំគឺទីបើខ្ញុំអានរៀបរាប់មុននឹងវាស្ដៀងគ្នាថាតើភាពខុសគ្នារវាងសក់ការបង្ករោគដោយស៊ំមេរោគដែលស៊ំឆ្នាំនិងមេរោគដែលមិនស៊ំឆ្នាំនោះវាខុសគ្នាយ៉ាងម៉េចគឺធ្វើឲ្យគាត់ឈឺមុខយ៉ាងណាអាចារ្យមរណភាពខ្ពស់គាត់អាចឈឺមុខជំងឺសុខភាពធ្ងន់ធ្ងរគាត់ត្រូវសម្រាកពេទ្យយូរត្រូវការចំណាយពេលយូរអ្នកខ្លះគាត់រស់ប៉ុន្តែរស់ដែលមានផលវិបាកចា៎បាទហើយមែនតើទៅបញ្ហានេះគឺជាបញ្ហាដែលមិនមែនប៉ះពាល់តែអ្នកជំងឺទេគឺជាបើសិនជាការរីករាលដាលនៃមេរោគដែលស្មឆ្នាំនោះវាកាន់តែធ្ងន់ធ្ងរវាប៉ះពាល់ទាំងអស់គ្នាគឺមិនថាក្មេងចាសសូមភិចទៅមិនថាចាមិនថាស្រីឬក៏ប្រមិនថាអ្នកមានឬអ្នកក្រចាមិនថានៅប្រទេសកម្ពុជាឬក៏នៅសហរដ្ឋអាមេរិកគឺផលប៉ះពាល់របស់ការរីករាលដាលនៃមេរោគដែលស្មឆ្នាំហ្នឹងគឺវាប៉ះពាល់ទាំងអស់គ្នានៅគ្រប់សពសតបណៈទាំងវ័យទាំងគ្រប់ទីកន្លែងទាំងអស់សុទ្ធតែប៉ះពាល់ទាំងអស់គ្នាអញ្ចឹងយើងមិនអាចថាវាជាបញ្ហារបស់អ្នកណាម្នាក់ទេបាទចានេះគឺជាអ្វីដែលលោកចាត់ទុកបានត្រៀមរាប់យើងមើលឃើញថាវាមិនមែនជាបញ្ហាតែកើតឡើងតែក្រុមគ្រួសាររបស់យើងឬក៏កើតឡើងនៅក្នុងប្រទេសជាតិកម្ពុជាគឺពិភពលោកទាំងមូលកំពុងមានការប្រយុទ្ធបារម្ភតើនេះគឺជាបញ្ហាតើក្នុងនាមយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋឬក៏លោកគ្រូអ្នកគ្រូពេទ្យហ្នឹងតើមានការវិធានការបែបណាដែរដើម្បីចូលរួមកាត់បន្ថយនៃការរីករាលដាលនេះចា៎បាទអញ្ចឹងដូចខ្ញុំនិយាយមុនហ្នឹងថាវាជាបញ្ហាទាំងអស់គ្នាចា៎ដើម្បីចូលរួមកាត់បន្ថយការរីករាលដាលនៃមេរោគដែលស្មឆ្នាំហ្នឹងគឺគ្រប់គ្នាទាំងអស់មានសិទ្ធិតែមានទូនីតិក្នុងការចូលរួមអញ្ចឹងមិនអាចថាជាមុខងាររបស់គ្រូពេទ្យជាវេជ្ជបណ្ឌិតជាគលានុបដ្ឋាកចា៎ក៏ជា pharmacy ចូលរួមគឺដើម្បីឲ្យវាមានប្រសិទ្ធភាពតើតែមានការចូលរួមទាំងអស់គ្នាគ្រប់ស្រទាប់វណ្ណៈទាំងអស់រាប់ចាប់តាំងពីប្រជាជនធម្មតាតាំងពីអ្នកធ្វើការក្នុងវិស័យសុខាភិបាលតាំងពីថ្នាក់ដឹកនាំតាំងពីតាមទីពេទ្យក៏ដូចជារដ្ឋាភិបាលផងដែរបាទ
ហើយវិធីមួយចំនួនដែលប្រជាជនធម្មតាដែលគាត់អាចធ្វើបាននោះគឺទី1គឺគាត់ជៀសវាងកុំប្រើប្រាស់ប្រាក់សម្ចាតែខ្លួនឯងចា៎អញ្ចឹងទីហោតូចមួយថាឪពុកម្ដាយគាត់មានកូន3នាក់អញ្ចឹងទៅចា៎អញ្ចឹងកូនទី1គាត់ឈឺអញ្ចឹងគាត់មកមន្ទីរពេទ្យគាត់មានរោគសញ្ញាក្អកហើយនឹងហត់ហើយប្រាប់ខ្លួនអញ្ចឹងគ្រូពេទ្យគាត់រកមិនឆៃថាគាត់មានជំងឺរលាកសួតអត់ហាមសះទៅ5ថ្ងៃអញ្ចឹងគាត់លេបបានតែ3ថ្ងៃចាប់ឡើងធូរចាប់ឡើងធូរគាត់ក៏ឈប់លេបអញ្ចឹងទៅសល់2ថ្ងៃទៀតស្រាប់តែមួយអាទិត្យឬក៏មួយខែក្រោយមកកូនមួយទៀតឈឺសិលីងរោគសញ្ញាសិលីងគ្នាដែរអញ្ចឹងក៏គាត់យកថ្នាំនោះទៅឲ្យការធ្វើបែបនេះមិនត្រឹមត្រូវទេទោះបីជារោគសញ្ញាសិលីងគ្នាក៏ដោយក៏ជួនកាលជំងឺរោគអញ្ឆៃចុងក្រោយនេះគឺមិនដូចគ្នាទេអញ្ចឹងចាំបាច់នៅពេលដែលគាត់មានជំងឺហើយសង្ស័យថាមានការបង្ករោគគួរក៏បីយកជំងឺយកកូនគាត់ហ្នឹងមកមន្ទីរពេទ្យឲ្យគ្រូពេទ្យជាអ្នកធ្វើរោគអញ្ឆៃសិនមុននឹងប្រាប់ដល់អ្នកសាស្ត្រទីមួយទៀតបើសិនជាគ្រូពេទ្យគាត់ឃើញថាកូនរបស់គាត់ពិតជាមានការបង្ករោគដោយបាក់តេរីហើយត្រូវការប្រាប់ដល់អ្នកសាស្ត្រឧទាហរណ៍ទៅដែរថា5ថ្ងៃដើម្បីព្យាបាលជំងឺរលាកសួតកម្រិតស្រាលអញ្ចឹងអ្នកជំងឺក៏បីប្រាប់ដល់ថ្នាំដែលចេញដល់គ្រូពេទ្យហ្នឹងឲ្យបានត្រឹមត្រូវហើយនឹងគ្រប់ចំនួនអញ្ចឹងបើគ្រូពេទ្យប្រាប់ថាឲ្យគាត់លេប3ដងក្នុងមួយថ្ងៃរយៈពេល5ថ្ងៃអញ្ចឹងគាត់គួរតែលេបតាមវិជ្ជាជីវៈរបស់គ្រូពេទ្យគឺមានន័យថាលេបឲ្យចប់ហើយលេបតាម3ថ្ងៃ3ដងក្នុងមួយថ្ងៃហើយរយៈពេល5ថ្ងៃទោះបីគាត់មានអាការៈធូរស្រាលហើយក៏ដោយចា៎បាទមួយទៀតចំពោះបុគ្គលដែលធ្វើការក្នុងវិស័យសុខាភិបាលដូចជាគ្រូពេទ្យដូចជា pharmacy ជាដើមហ្នឹងអាចមានតួនាទីសំខាន់គាត់បើសិនជាគ្រូពេទ្យគាត់ត្រូវបង្កថាអ្នកជំងឺពិតជាបង្ករោគដោយបាក់តេរីមិនមែនដោយវីរុសទេមិនមែនដោយប៉ារ៉ាសាយទេមិនមែនដោយប្រព័ន្ធសិតទេមុននឹងចាញ់វិជ្ជាជីវៈឲ្យប្រើប្រាស់តាមសាសហើយមួយទៀតបើធ្វើការនៅមណ្ឌលកន្លែងថែទាំបើធ្វើការនៅទី8ត្រូវតែអនុវត្តការការពារការបង្ការរោគឲ្យបានជាប់ជួនដូចជាការលាងដៃមុននឹងក្រោយពិនិត្យអ្នកជំងឺការប្រើប្រាស់សម្ភារៈដែលបានសម្រាប់មេរោគរួចជៀសវាងការឆ្លងមេរោគពីបុគ្គលម្នាក់ពីអ្នកជំងឺម្នាក់ទៅជំងឺម្នាក់ទៀតបាទហើយចំពោះឋានៈតំណងក៏ដោយរដ្ឋាភិបាលអាចថាគាត់មានវិធានការរបស់គាត់បាទខ្ញុំមិននិយាយច្រើនខ្ញុំចង់និយាយតែត្រង់ដល់នេះទេប៉ុន្តែអ្វីដែលខ្ញុំដឹងគឺរដ្ឋាភិបាលសប្តាហ៍នេះក៏គាត់មានវិធានការចាចាគំតែខ្ញុំដាក់ខ្ញុំជើងធ្វើម៉េចជំរុញការប្រើប្រាស់អាជីវកម្មសាសឬថាអាជីវកម្មបតិចហ្នឹងឲ្យមានភាពផ្សារជាងមុនបាទចាលោកវិជ្ជបណ្ឌិតបានរៀបរាប់អំពីការចូលរួមរបស់យើងទាំងអស់គ្នាហើយនេះគឺជាអនុសាសន៍របស់លោកវិជ្ជបណ្ឌិតហើយនាងខ្ញុំក៏សូមចូលរួមចំណាយចំពោះបងប្អូនជាពិសេសគឺលោកឪពុកអ្នកម្ដាយតែម្ដងគឺសូមឲ្យមានការយកចិត្តទុកដាក់ចំពោះបញ្ហាសុខភាពនេះឲ្យបានច្រើនពីព្រោះក្តីសុខរបស់យើងគ្រប់គ្នាគឺវាអាស្រ័យទៅលើសុខភាពនេះហើយសូមបញ្ញាខ្ញុំគោលធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបានលើកឡើងអំពីសុខភាពគឺជាទ្រព្យដ៏ប្រសើរគឺជាទ្រព្យ
ដែលនាំឲ្យយើងហ្នឹងអាចសម្រេចនៅជោគជ័យទៅលើទ្រព្យសម្បត្តិផ្សេងៗទៀតបានអញ្ចឹងសុខភាពគឺជាកត្តាចម្បងគឺជាចំណុចទី1ដែលយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ហើយក្នុងការចូលរួមចំណែកនៅក្នុងការកាត់បន្ថយនៅភាពរីករាលដាលនៃការស៊ាំនៃមេរោគដែលបង្កឡើងដោយការប្រព្រឹត្តថ្នាំផ្សះមិនត្រឹមត្រូវនោះគឺបងប្អូនគួរតែចាទី1គឺនៅពេលដែលជួបបញ្ហាកុំជ្រើសរើសការប្រព្រឹត្តថ្នាំភ្លាមពេកដែលមិនមានការវិនិច្ឆ័យរោគឲ្យបានត្រឹមត្រូវហើយទី2គឺត្រូវបញ្ជូនកូនឬក៏ខ្លួនឯងផ្ទាល់នឹងត្រូវមកពេទ្យដើម្បីទទួលនៅការណែនាំឲ្យបានត្រឹមត្រូវចានេះគឺជាអ្វីងាយហើយយើងអាចចូលរួមបានទាំងអស់គ្នាហើយអ្វីដែលកាន់តែល្អទៀតនោះគឺ complete តាមដាននៃកម្មវិធីរបស់យើងរៀងរាល់សប្តាហ៍មិនមែនត្រឹមតែប្រធានបទនៅក្នុងថ្ងៃនេះទេគឺមន្ទីរពេទ្យកម្មាំងអង្គរតែងរយកនៅប្រធានបទដែលមានសារៈសំខាន់សម្រាប់សុខភាពដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនឹងបានទទួលនៅចំណេះដឹងនឹងដោយបច្ចេកវិទ្យាទំនើបគឺការប្រើប្រាស់ Facebook Live នេះខ្ញុំមានសំណួរមួយទៀតចំនួនឲ្យបងប្អូនប្រិយមិត្តអ្នកទស្សនាបងប្អូនប្រិយមិត្តអ្នកទស្សនាក៏សូមចាប់ផ្ដើមនៅសំណួរដែលគិតថាខ្លួនឯងមានចម្ងល់យូរហើយគឺអាចសួរទៅតាមការ comment ទៅលើវីដេអូ online នេះនឹងខ្ញុំនឹងជួនសំណួរទៅលោកវិជ្ជបណ្ឌិតតែម្ដងសំណួរនេះគឺជាសំណួរដែលខ្ញុំចង់ឲ្យលោកវិជ្ជបណ្ឌិតជួយមិនដឹងថាគួរឬពុំគួរទេគឺពាក់ព័ន្ធទៅនឹងឈ្មោះថ្នាំឬក៏ប្រភេទថ្នាំដែលលោកវិជ្ជបណ្ឌិតតែងជួបប្រទះឃើញថាប្រជាពលរដ្ឋនឹងគឺចូលចិត្តប្រើជួនកាលបងប្អូនប្រជាពលរដ្ឋខ្លះអត់ដឹងទេថាថ្នាំដែលខ្លួនឯងប្រើប្រាស់ហ្នឹងគឺជាថ្នាំផ្សះហើយវាបានផ្ដល់ផលប៉ះពាល់ដល់សុខភាពរបស់ខ្លួនឯងតែគាត់គ្រាន់តែដឹងថាថ្នាំហ្នឹងគឺជាប្រភេទថ្នាំដែលជួយឲ្យគាត់បាត់ឈឺនៅរោគសញ្ញាដែលគាត់ធ្លាប់កើតឡើងតែលោកចាប់ដឹងអាចរៀបរាប់ថាថ្នាំស្អីខ្លះដែលជាទូទៅឃើញថាប្រជាពលរដ្ឋយើងតែងតែប្រើបាទចាអញ្ចឹងខ្ញុំពុំមានការសិក្សាច្បាស់លាស់ចាទាក់ទងនឹងបញ្ហាហ្នឹងទេប៉ុន្តែតាមបទសាស្ត្រផ្ទាល់ខ្លួនដែលធ្វើការជាមួយនឹងអ្នកជំងឺផ្ទាល់នេះឃើញថាអាម៉ុកស៊ីសិលីនអូអាម៉ុកស៊ីសិលីនអាម៉ុកស៊ីសិលីនគឺជាថ្នាំមួយដែលប្រើប្រាស់ច្រើនមែនទែនគ្រប់ជាន់តាមច្រកលហគ្រប់ច្រកលហដល់ជនដំណត់ឆ្ងាយក៏មានអាម៉ុកស៊ីសិលីនប្រើដែរហើយដែលខ្ញុំធ្លាប់ជួបឪពុកម្ដាយមួយចំនួនហ្នឹងគាត់យកកូនមកហ្នឹងគាត់ថាឲ្យតែក្តៅខ្លួនគឺគាត់ឲ្យកូនគាត់លេបអាម៉ុកចាហ្នឹងហើយចាហើយខ្ញុំសួរគាត់ថាហើយនេះបានលេបអាម៉ុកគាត់ថាដល់ខ្លួនហ្នឹងបើអត់លេបអាម៉ុកទេគឺអត់បានទេអញ្ចឹងអាការយល់ឃើញអានេះមិនត្រឹមត្រូវទេបាទហើយឆ្នាំផ្សេងផ្សេងទៀតហ្នឹងខ្ញុំមិនហ៊ានថាថាវាសម្បូរកម្រិតណាទេគាត់ថាយើងឃើញថាអាម៉ុកហ្នឹងគឺដូចប៉ារ៉ាអញ្ចឹងគឺប្រើច្រើនមែនតើបាទចាានេះគឺជាថ្នាំប្រភេទថ្នាំមួយដែលខ្ញុំស្គាល់តាំងពីក្មេងជាការពិតសម្រាប់តែខ្ញុំហ្នឹងក៏ខ្ញុំធ្លាប់ញ៉ាំថ្នាំដឹងដែរឲ្យតែក្តៅខ្លួនគឺនិយាយខ្ញុំម្ដាយខ្ញុំកាលពីមុនហ្នឹងណាតាកាលពីយូរហើយកាលនៅតូចហ្នឹងគឺគាត់តែងតែឲ្យថ្នាំអាម៉ុកសាលីនហ្នឹងដែរគឺគេហៅថាអាម៉ុកសាលីនចាពីសាប៉េតឈ្មោះអីអាម៉ុកស៊ីសាលីនអាម៉ុកស៊ីសាលីនចានៅប្រជាពលរដ្ឋយើងគឺស្គាល់អាម៉ុកសាលីនគឺខ្ញុំស្គាល់ថ្នាំហ្នឹងដែរចាបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាគឺត្រូវយកចិត្តទុកដាក់មែនតើអាម៉ុកសាលីនក៏ជាប្រភេទថ្នាំផ្សះមួយដែលវាមានផលអវិជ្ជមាននិងផលវិជ្ជមានសម្រាប់សុខភាពរបស់យើងចឹងបងប្អូនប្រជាពលរដ្ឋដែលមានកូននៅក្នុងបន្ទុកជាពិសេសកូនទូចៗនេះគឺត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតើជួនកាលក្រូនកូនក្តៅខ្លួនហើយដាក់អាម៉ុកសាលីនអាម៉ុកសាលីនគឺជាប្រភេទថ្នាំផ្សះហ្នឹងចឹងវាអាចមិនត្រឹមត្រូវតាមអ្វីដែលគួរតែយើងប្រាប់ប្រាស់នោះទេខ្ញុំមានសំណួរមួយទៀតដែលជាសំណួរផ្ទាល់ខ្លួនដូចគ្នាពាក់ព័ន្ធទៅនឹងការប្រាប់ប្រាស់ថ្នាំផ្សះជាមួយនឹងអ្នកជំងឺទឹកនោមផ្អែម
ខ្ញុំធ្លាប់ឮថាជំងឺទឹកនោមផ្អែមពេលណាមានដំបៅមានអីចឹងទៅគឺវាអត់ជាទេអត់ងាយនឹងជាទេអ្នកដែលកើតជំងឺទឹកនោមផ្អែមចាប់តែចឹងទៅចង់ដឹងថាតាមពិតទៅពួកគាត់ក៏ប្រហែលជាពេទ្យឲ្យថ្នាំផ្សះឬក៏គាត់ប្រាប់ថ្នាំផ្សះដែរតែនៅតែអត់ជាទៀតអញ្ចឹងវាអាចមកពីការស៊ាំនៃថ្នាក់នៃបាក់តេរីជាមួយថ្នាំឬក៏ដោយសារតែមេរោគទឹកនោមផ្អែមនោះវាប្រតិកម្មមិនឲ្យថ្នាំនឹងព្យាបាលជំងឺនឹងចា៎បាទអញ្ចឹងសំណួរនេះយើង copy ចែកទៅខ្ញុំបន្តិចអូតែអាចព្យាយាមឆ្លើយបានຕ້ອງអ្នកជំងឺទឹកនោមផ្អែមមានលក្ខណៈពិសេស copy អ្នកជំងឺធម្មតាដែលអត់មានជំងឺទឹកនោមផ្អែមអញ្ចឹងអ្នកជំងឺទឹកនោមផ្អែមខ្លួនឯងផ្ទាល់ហ្នឹងគឺប្រឈមមុខទៅនឹងបើសិនជាគាត់មានដំបៅមានរបួសប្រឈមមុខទៅនឹងការក្រជាសះចា៎ជំងឺជាឱកាសធ្វើឲ្យបាក់តេរីហ្នឹងមានការបង្ករោគខ្លាំងពិបាកក្នុងការជាសះរបៀបម៉េចគឺដោយសារតែអាជំងឺហ្នឹងធ្វើឲ្យប្រព័ន្ធភាពស្មងរបស់អ្នកជំងឺវាចុះខ្សោយអាជាតិស្ករនៅក្នុងឈាមហ្នឹងធ្វើឲ្យអាការដំណើរការនៃការជាសះរបស់ជំងឺហ្នឹងគឺវាយឺតតែម្ដងបាទអញ្ចឹងបើសិនជាគាត់មានជំងឺទឹកនោមផ្អែមមិនបានគ្រប់គ្រងឲ្យបានត្រឹមត្រូវគ្រប់គ្រងជាតិស្ករមិនបានត្រឹមត្រូវទេអញ្ចឹងនៅពេលដែលគាត់មានរបួសមានជំងឺអញ្ចឹងឈរមុខទៅនឹងជំងឺធ្ងន់ហើយបើសិនជារបួសសាមញ្ញដែលយើងធម្មតាយើងមុតរបួសតិចតួចអាចជាបាត់ហ្នឹងគាត់អាចវិវត្តទៅជាការបង្ករោគចា៎បាទអាហ្នឹងជាផ្នែកមួយហើយអាការៈថាមានរោគស្មនឹងឆ្នាំហ្នឹងវាអាស្រ័យវាមិនទាំងអស់ទេបាទចាចាសូមអរគុណមែនទែនលោកចាប់ដិនអញ្ចឹងនេះមែនទែនទៅការសិក្សាឲ្យបានស៊ីជម្រៅពីបញ្ហានេះគឺយើងត្រូវការការសិក្សាច្រើនទៅទៀតណាបើសិនជាវេទិការបស់យើងនឹងរកលោកចាប់ដិនដែលអាចបកស្រាយទៅលើប្រធានបទនេះបាននៅថ្ងៃក្រោយដើម្បីកាន់តែលម្អិតពីបញ្ហាជំងឺនេះយើងនឹងព្យាយាមដើម្បីឲ្យបងប្អូនជាពលរដ្ឋបានយល់ដឹងពីបញ្ហាទាំងអស់នេះប៉ុន្តែលោកចាប់ដិនបាញ់មិញក៏បានរៀបរាប់ដែរថាជំងឺទឹកនោមផ្អែមមានលក្ខណៈពិសេសរបស់វាដែលខុសពីបច្ចេកទេសរបស់លោកចាប់បណ្ឌិតអញ្ចឹងសំណួរនេះយើងអាចចាំតាមដានទាំងអស់គ្នានៅវគ្គក្រោយក៏បានហើយបើសិនជាយើងមិនសន្យា 100% ទេថាយើងនឹងធ្វើការបកស្រាយព្រោះនៅមន្ទីរពេទ្យកម្លាំងកូនរបស់យើងអ្នកដែលអាចមានសិទ្ធចូលមកបកស្រាយនៅក្នុងវេទិកាទៅជួយពិភាក្សាពីបញ្ហាសុខភាពនេះគឺជាគេយើងហៅថាបេតិកជនខ្ពស់គឺភាសាអង់គ្លេសយើងហៅថា senior doctors ដែលមានចំណេះដឹងពាក់ព័ន្ធទៅនឹងបច្ចេកទេសនឹងច្បាស់លាស់ទើបយើងអាចយកមកវេទិការបស់យើងហើយធ្វើការពិភាក្សាទៅលើប្រធានបទហើយដូច្នេះគឺយើងសង្ឃឹមថាប្រសិនបើយើងមានលោកចំណិតដែលគាត់មានជំនាញផ្នែកហ្នឹងយើងនឹងអញ្ជើញគាត់មកចូលរួមក្នុងកម្មវិធីរបស់យើងធ្វើការបកស្រាយបានក្បោះក្បាយលោកចំណិតមានអវ័យជាដោយសារតែពេលវេលារបស់យើងក៏កាន់តែឈានចូលមកដល់ទីបញ្ចប់អញ្ចឹងតើលោកចំណិតមានពាក្យបេចអវ័យដើម្បីផ្ដល់ផ្ញើទៅដល់ប្រិយមិត្តរបស់យើងចា៎បាទអញ្ចឹងជាចុងក្រោយអវ័យដែលខ្ញុំចង់ឲ្យជាព័ត៌មានជាលើកការជែកជាការលើកទៅចិត្តទៅដល់ប្រជាជនទាំងអស់គ្នាថាការប្រើប្រាស់ថ្នាំសះមិនមែនជាការប្រើប្រាស់ថ្នាំធម្មតាដូចប៉ារ៉ាសេតាមុលនោះទេថ្នាំសះនេះគឺមានអាយុកាលត្រឹមតែប្រហែលជា80ឆ្នាំទេហើយយើងកំពុងតែក្នុងដំណាក់កាលនេះគឺស្ថិតនៅក្នុងដំណាក់កាលមួយថាចិត្តអស់ថ្នាំសះប្រើប្រាស់ទៀតអញ្ចឹងសូមអ្នកទាំងអស់គ្នាចូលរួមធ្វើយ៉ាងម៉េចប្រើប្រាស់ថ្នាំសះនេះឲ្យបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសហើយត្រូវចងចាំថាការទៅទិញថ្នាំដោយមិនបានពិគ្រោះជាមួយវេជ្ជបណ្ឌិតឬក៏គ្រូពេទ្យហ្នឹងគឺធ្វើឲ្យការរីករាលដាលនៃ
ភាពស៊ាំរបស់មេរោគកាន់តែធ្ងន់ធ្ងរតាមទៀតបាទអញ្ចឹងមុននឹងប្រាប់ដល់តាមសាសសូមអ្នកជំនួយទាំងអស់ទៅពិភាក្សាទៅពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតដែលគាត់មានជំនាញចា៎គាត់សួរប្រវត្តិអ្នកជំងឺគាត់ធ្វើការពិនិត្យទៅលើអ្នកជំងឺហើយបើចាំបាច់គាត់បំឈាមមកអីមើលតាមទៀតមុននឹងគាត់អាចចេញវេជ្ជបញ្ជាអាចប្រាប់ដល់តាមសាសបានបាទអរគុណមានតែប៉ុណ្ណឹងចាសូមអរគុណលោកវេជ្ជបណ្ឌិតមែនតើចាលោកវេជ្ជបណ្ឌិតសុគៀងគឺជាវេជ្ជបណ្ឌិតផ្នែកមីក្រូវិទ្យានៃមន្ទីរពេទ្យកុមារអង្គរអញ្ចឹងប្រសាទរបស់លោកវេជ្ជបណ្ឌិតហ្នឹងគឺយើងទាំងអស់គ្នាត្រូវមានការប្រុងប្រយ័ត្នដូចអ្វីដែលនឹងខ្ញុំបានរៀបរាប់ទៅដែរក៏សូមអរគុណលោកវេជ្ជបណ្ឌិតមែនតើចំពោះពេលវេលាដ៏មានតម្លៃនៅក្នុងថ្ងៃនេះដែលបានយកនៅប្រធានបទមួយដ៏មានសារៈប្រយោជន៍ហើយខ្ញុំគិតថាប្រិយមិត្តអ្នកទស្សនាទាំងអស់គ្នានៅក្នុងថ្ងៃនេះមិនមានសំណួរច្រើនពីព្រោះតែមូលហេតុនោះគឺមានការយល់ច្រឡំការយល់ខុសច្រើនហើយមួយទៀតក៏អាចថាជាប្រធានបទមួយដែលពួកគាត់កំពុងតែសិក្សាស្វែងយល់នៅរកចំណុចមិនទាន់ឃើញក្នុងការបង្កើតជាសំណួរឲ្យចំប៉ុន្តែក៏ជឿជាក់ថាបានទទួលនូវចំណេះដឹងថ្មីៗសម្រាប់ប្រធានបទនៅក្នុងថ្ងៃនេះហើយក៏នឹងអនុវត្តឲ្យបានល្អនៅក្នុងការរស់នៅរបស់យើងដើម្បីសុខភាពខ្លួនឯងផងដើម្បីសុខភាពកូនៗរបស់យើងផងនិងដើម្បីសុខភាពអ្នកដែលនៅជុំវិញយើងផងកាលណាយើងមានការថែទាំល្អសម្រាប់ខ្លួនឯងសុខភាពរបស់យើងជាពិសេសគឺអ្នកម្ដាយកូនក៏មានសុខភាពល្អហើយកាលណាកូនមានសុខភាពល្អយើងក៏មានធនធានល្អៗនៅក្នុងសង្គមយើងអញ្ចឹងសង្គមយើងមិនសម្បូរអ្នកមានជំងឺទេតែមិនសម្បូរអ្នកមានជំងឺគឺមានកម្លាំងពលំច្រើនក្នុងការបន្តបេសកកម្មការងារសំខាន់សំខាន់ផ្សេងផ្សេងទៀតវេទិកាជជែកពិភាក្សាអំពីបញ្ហាសុខភាពនិងព័ត៌មានផ្សេងផ្សេងបំទីពេទ្យកម្ពុជាក៏បានចូលមកកាន់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំក៏សូមជូនព័ត៌មានសំខាន់សំខាន់មួយចំនួនដែលពាក់ព័ន្ធទៅនឹងមន្ទីរពេទ្យកម្ពុជារបស់យើងចាមន្ទីរពេទ្យកម្ពុជានៅក្នុងថ្ងៃទី11ខែ8ឆ្នាំ2019នេះនឹងមានព្រឹត្តិការណ៍ដ៏ធំមួយទៀតសម្រាប់មន្ទីរពេទ្យកម្ពុជានោះគឺជាព្រឹត្តិការណ៍ជិះកង់ដូច្នេះសូមបងប្អូនដែលតែងតែចូលរួមឧបត្ថម្ភគាំទ្រមន្ទីរពេទ្យកម្ពុជាមិនថាការឧបត្ថម្ភជាលក្ខណៈបុគ្គលការឧបត្ថម្ភជាលក្ខណៈស្ថាប័ននិងការចូលរួមសកម្មភាពផ្សេងៗរបស់មន្ទីរពេទ្យកម្ពុជានោះគឺសូមត្រៀមខ្លួននឹងធ្វើការចុះឈ្មោះឲ្យបានច្រើនកកពីព្រោះកម្មវិធីរបស់យើងសូមជម្រាបជូនបងប្អូនផងដែរថាថវិកាដែលបងប្អូនបង់មកសម្រាប់ចូលរួមកម្មវិធីជិះកង់នេះគឺនឹងបរិច្ចាគមកមន្ទីរពេទ្យកុមារអង្គរទាំងស្រុងគណៈកម្មការនៃការរៀបចំកម្មវិធីជិះកង់ដើម្បីមន្ទីរពេទ្យកុមារអង្គរគឺគាត់តែងតែប្រឹងប្រែងស្វាស្វែងមែនទែនដើម្បីរកថវិកាជួយផ្គត់ផ្គង់ទៅលើការរៀបចំនៅព្រឹត្តិការណ៍មួយនេះប៉ុន្តែសម្រាប់ថវិកាដែលបងប្អូនទាំងអស់គ្នាតែងនៅសម្បត្តិក្នុងការចូលរួមគឺនឹងត្រូវបរិច្ចាគមកមន្ទីរពេទ្យកុមារអង្គរ 100% តម្ដងដូច្នេះសូមបងប្អូនដែលស្រឡាញ់មន្ទីរពេទ្យកុមារអង្គរនឹងចង់រួមចំណែកក្នុងការបន្តចាក់ខោវិស័យទស្សនវិស័យនិងបេសកកម្មរបស់មន្ទីរពេទ្យកុមារអង្គរដើម្បីកុមារកម្ពុជារបស់យើងនោះធ្វើការចុះឈ្មោះនិងចូលរួមបានច្រើនកកហើយយើងបានទទួលការចុះឈ្មោះតាំងតាពីថ្ងៃទី1ខែមិថុនាចាអូខែមេសាគឺខែ5ម្លេះហើយយើងនឹងធ្វើការបិទចានឹងធ្វើការបិទការចុះឈ្មោះក្នុងពេលឆាប់ៗនេះឯងសង្ឃឹមថាបងប្អូនអាចធ្វើការចុះឈ្មោះឲ្យបានឆាប់ហើយមួយជួយបានក្នុងការចុះឈ្មោះសូមបងប្អូនចូលទៅកាន់គេហទំព័ររបស់មន្ទីរពេទ្យកុមារអង្គរឬក៏គេហទំព័រជីកង់ដើម្បីកម្ពុជាផ្ទាល់លោកអ្នកនឹងឃើញព័ត៌មានជាច្រើននឹងមួយជួយបានក្នុងការចុះឈ្មោះនឹងលេខទំនាក់ទំនងគឺសូមទំនាក់ទំនងមកកាន់គណៈកម្មការរបស់យើង
និងព្យាយាមផ្ដល់ព័ត៌មានឲ្យបានច្បាស់លាស់និងជួយចូលរួមជួយធ្វើយ៉ាងណាឲ្យបងប្អូនទាំងអស់គ្នាបានចូលរួមក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះដើម្បីកុមារកម្ពុជារបស់យើងទាំងអស់គ្នា។នាពេលនេះកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់នាងខ្ញុំខ្ញុំបកណ្ណានាងខ្ញុំសូមអរប្រគុណនិងសូមអរគុណសូមនមស្ការថ្វាយបង្គំលាសូមជម្រាបលា។